ប៉ៃលិនពុំបានលើកយកពាក្យបណ្ដឹងព្រមទាំងកូនស្រីរបស់គាត់ដែលជាជនរងគ្រោះដែលអំពើចាប់រំលោភទៅចាត់ការតាមគោលការណ៍ច្បាប់ទេប៉ុន្តែតុលាការបែរជាលើកយកពាក្យបណ្ដឹងបរិហាកេរ្តិ៍របស់ជាប់ជនជាប់សង្ស័យដែលបានចាប់រំលោភកូនស្រីគាត់ចាត់ការទៅវិញលោកស្រីបន្តទៀតថាបន្ទាប់ពីបានបើកសវនាការលើបណ្ដឹងបរិហាកេរ្តិ៍កាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2012តុលាការបានប្រកាសសាលក្រមឲ្យគ្រួសារលោកស្រីចាញ់ក្តីទាំងអយុត្តិធម៌ឈ្មោះពុនសម្អាតជន់ជាប់ចោតត្រូវផាកពន្ធ1,500,000 រៀលត្រូវបង់ជំងឺចិត្តឲ្យសមយឿននិង8,000,000 រៀលប៉ុន្តែមានសិទ្ធិប្តឹងអូតូដល់ពេលខ្ញុំទៅប្តឹងគេថាទាល់តែខ្ញុំនឹងឲ្យលុយគេ100,000 រៀលបានគេធ្វើពាក្យបណ្ដឹងអូតូឲ្យខានសកាក៏ថាទាល់តែមានលុយ100,000ខ្ញុំថា50,000បានទេក៏ថា100,000បានធ្វើបានបើអញ្ចឹងបើមិនបាន100,000អត់ទាន់ធ្វើទេព្រោះខ្ញុំអត់មានលុយដល់មិនសមវិញខ្ញុំចូលទៅទៀតខ្ញុំក៏សុំបង្កើតឡាយពីគាត់លោកស្រីបានបញ្ជាក់ថាកាលពីខែសីហាឆ្នាំ2011កូនស្រីគាត់អាយុ8ឆ្នាំត្រូវបានជន់សង្ស័យឈ្មោះសមរាអាយុ23ឆ្នាំចាប់រំលោភនៅបរិវេណខាងក្រៅផ្ទះស្ថិតនៅភូមិឃុំជាមួយគ្នាហើយលោកស្រីបានប្តឹងអាជ្ញាធរភូមិនិងក្រុមប្រឹក្សាឃុំសង្កាត់អូតាវ៉ៅប៉ុន្តែខាងអាជ្ញាធរពុំបានជួយជន់ជួយគ្រួសាររបស់លោកស្រីទេលោកស្រីបន្តថាសមាជិកក្រុមប្រឹក្សាសង្កាត់អូតាវ៉ៅឈ្មោះហេងយុគីបានប្រាប់មិនអោយលោកស្រីប្តឹងផ្ដាល់លុះក្រោយមកដំណឹងនេះបានលេចលឺដល់គ្រួសារជនសង្ស័យឈ្មោះសមរាលុះដល់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2011ស្រាប់តែឈ្មោះសំយឿនជាពុកឈ្មោះសមរាបានធ្វើពាក្យបណ្ដឹងចោតប្រកាន់លោកស្រីពីបតបរហាគេដាក់ទៅតុលាការខេត្តប៉ៃលិនលោកស្រីពិនសំអាតបានបន្តថាក្រោយមកនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2011លោកស្រីបានធ្វើពាក្យបណ្ដឹងករណីចាប់រំលោភកូនស្រីគាត់នេះទៅប៉ូលីសហើយសមាជិកប៉ូលីសបានបញ្ជូនសំណុំរឿងទៅតុលាការក៏ប៉ុន្តែតុលាការពុំបានលើកយកមកពិចារណាទេក្រឡាបញ្ជីតុលាការខេត្តប៉ៃលិនឈ្មោះអ៊ុំសុផលបានកោះហៅលោកស្រីទៅបំភ្លឺអញ្ចឹងចៅឯងនឹងទៅអង្វរលន់តួឈ្មោះសំយឿនទៅកុំឲ្យគេប្តឹងចៅឯងបើគេប្តឹងចៅឯងទៅបងជំងឺចិត្តឲ្យគេនឹងពាក់កណ្ដាលគេប្តឹងពីខ្ញុំ100,000 រៀលហើយឲ្យខ្ញុំបងឲ្យគេពាក់កណ្ដាលឲ្យព្រះរាជអាជ្ញាពន្លត់បណ្ដឹងអាជ្ញាត្រូវតែឲ្យខ្ញុំជូនសគុណព្រះរាជអាជ្ញានឹង4,10,20,000 រៀលទៀតអានឹងគាត់ថាអញ្ចឹងវត្ថុស្រីបានព្យាយាមសុំការបញ្ជាក់ពីក្រុមមន្ត្រីតុលាការខេត្តប៉ៃលិនប៉ុន្តែពុំមានមន្ត្រីណាហ៊ានធ្វើអត្ថាធិប្បាយទាក់ទិននឹងបញ្ហានេះឡើយលិខិតបញ្ជាក់របស់មន្ទីរពេទ្យបង្អែកខេត្តប៉ៃលិនចុះកាលបរិច្ឆេទថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2011បានបញ្ជាក់ថាក្មេងស្រីអាយុ8ឆ្នាំនោះពិតជាបានរងគ្រោះដោយការចាប់រំលោភពិតប្រាកដមែនឪពុកក្មេងស្រីរងគ្រោះបានថ្លែងថាគ្រួសារលោករងអំពើអយុត្តិធម៌ណាស់លោកថាកូនស្រីគាត់មានអាយុទើបតែបាន8ឆ្នាំបានរងគ្រោះក្នុងអំពើចាប់រំលោភហើយបែរត្រូវជាគេប្តឹងមកបង្កាច់ពីបទបរិហាគេទៅវិញថាប្រពន្ធខ្ញុំបរិហាដូចវាមិនត្រឹមត្រូវសោះប្រពន្ធខ្ញុំទៅប្តឹងមេភូមិអនុភូមិគាត់មិនរកយុត្តិធម៌ឲ្យយើងវាមិនត្រូវថាកាត់ឲ្យចាញ់អញ្ចឹងទេទោះយ៉ាងនេះក្តីឪពុកម្ដាយក្មេងស្រីរងគ្រោះបានបញ្ជាក់ថាលោកសំរាឈ្មោះអាយុ23ឆ្នាំដែលគាត់ចោទថាបានចាប់រំលោភកូនស្រីគាត់នោះត្រូវបានប៉ូលីសចាប់ខ្លួនកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2012ការចាប់ខ្លួននេះនៅពេលដែលជនសង្ស័យបានវិលត្រឡប់ចូលស្រុកភូមិវិញលោកកុងមីឌីប្រធានសម្របសម្រួលនៃសមាគមអត់ហុកប្រចាំខេត្តប៉ៃលិនបានរិះគន់ចំពោះការអនុវត្តច្បាប់របស់តុលាការខេត្តប៉ៃលិនលោកថារឿងនេះមិនតាក់ទងទៅនឹងនីតិវិធីមួយដែលគេគិតថានៅពេលដែលប្រជាពលរដ្ឋគាត់ទៅរាយការណ៍អំពីបទល្មើសព្រហ្មទណ្ឌណាមួយឡើយដល់អាជ្ញាធរមូលដ្ឋានឬអាជ្ញាធរមានសមត្ថកិច្ចក្តីការរាយការណ៍របស់គាត់តាក់ទងនឹងបទល្មើសនោះមិនមែនជាអំពើបរិហាកេរ្តិ៍ទេជនរងគ្រោះបានធ្វើការចាប់ប្រកាន់ជាផ្លូវការដាក់ពាក្យបណ្ដឹងទៅសមត្ថកិច្ចប៉ូលីសតាំងពីមុនអង្គសវនាការលើសំណុំរឿងបរិហាកេរ្តិ៍មកម្លេះដូច្នេះមានន័យថាពាក្យបណ្ដឹងបរិហាក
គេរបស់គាត់ទៅធ្វើការស្រាវជ្រាវជាមុនសិនបើសិនការស្រាវជ្រាវឃើញថាពិតជាមានករណីរំលោភនោះមែនវាជាធៀបផ្សំមួយដែលមិនអាចចាត់ប្រកាន់ពីបទបរិហាបានទេលោកថាតុលាការគួរស៊ើបអង្កេតពីបទអុក្រិតករណីអុក្រិតដែលគាត់បានចាត់ប្រកាន់សិនថាតើពិតជាមានករណីចាប់រំលោភមែនឬក៏អត់បើសិនពុំមានករណីរំលោភដូចដែលគាត់បានចាត់ប្រកាន់ទេទើបតុលាការអាចថារឿងនេះពាក់ព័ន្ធនឹងរឿងបរិហាបានលោកគង់មីឌីបានបន្តទៀតថាសមាគមអាត់ហុកកំពុងធ្វើការស៊ើបអង្កេតនិងអន្តរាគមសំអយប្រនិចអនាអញ្ញាតុលាការខេត្តប៉ៃលិនធ្វើការចោតប្រកាសជាផ្លូវការទៅលើជនល្មើសទន្ទឹមគ្នានេះដែរសមាគមនឹងផ្ដល់មេធាវីការពីក្តីព្រោះថារឿងនេះមិនមានភាពប្រក្តីច្រើនណាស់រឿងបានមិញគូឲ្យភ្នាក់ផ្អើលដោយសារប្រព័ន្ធតុលាការនៅក្នុងប្រទេសកម្ពុជាយើងបានធ្វើឲ្យជនរងគ្រោះទៅជាអ្នកចោតជាប់ចោតទៅវិញហើយនេះធ្វើឲ្យខ្ញុំនឹកឃើញដល់រឿងមួយដែលកើតនៅក្នុងប៉ាគីស្ថានដែរដែលស្ត្រីម្នាក់ត្រូវបានគេរំលោភហើយតុលាការកាត់ទោសឲ្យស្ត្រីនោះស្លាប់តែគឺការកាត់ទោសហ្នឹងគឺឲ្យស្ត្រីនោះត្រូវគេយកទៅគប់នឹងដុំថ្មឲ្យស្លាប់តែម្ដងហើយស្ត្រីនោះគឺជាជនរងគ្រោះដូច្នេះមានតែប្រទេសប៉ាគីស្ថានប្រទេសកម្ពុជាអីទេដែលមានប្រព័ន្ធតុលាការបែបនេះហើយសង្ឃឹមថានេះគឺជាអំពើអយុត្តិធម៌មួយដែលយើងដែលជាប្រជាជនជាពលរដ្ឋដែលស្រឡាញ់អំពើយុត្តិធម៌នាំគ្នាក្រោកឈរតវ៉ាប្រឆាំងទប់ការពារកុំឲ្យមានរឿងបែបនេះកើតឡើងចំពោះគ្រួសារយើងកូនចៅយើងតទៅទៀតហើយសូមអរគុណបាទទូតអាមេរិកជួយប្រយុទ្ធប្រឆាំងការលក់ដូរអសតខ្លែងខ្លាយមន្ត្រីជាន់ខ្ពស់នៃស្ថានទូតសហរដ្ឋអាមេរិកនិងមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលកម្ពុជាកំពុងតែចាត់វិធានការសំខាន់ៗមួយចំនួនដើម្បីអប់រំប្រជាពលរដ្ឋខ្មែរនិងម្ចាស់អសតឋាននានាឲ្យយល់ដឹងអំពីគ្រោះថ្នាក់ដល់សុខភាពអនុប្រធានស្ដីទីនៃបេសកកម្មស្ថានទូតសហរដ្ឋអាមេរិកនៅប្រទេសកម្ពុជាលោក David Richard Sop និងរដ្ឋលេខាធិការក្រសួងសុខាភិបាលកម្ពុជាលោក Chu Yen Sim នៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2012បានបើកយុទ្ធនាការធំមួយលើកដំបូងនៅទូទាំងប្រទេសកម្ពុជាដើម្បីអប់រំប្រជាពលរដ្ឋខ្មែរឲ្យយល់ដឹងអំពីគ្រោះថ្នាក់ដោយសារការប្រើប្រាស់អសតខ្លែងខ្លាយនិងគ្មានគុណភាពដែលធ្វើឲ្យខូចសុខភាពនិងសម្លាប់អាយុជីវិតនៅក្នុងយុទ្ធនាការនេះគឺក្រសួងសុខាភិបាលនិងស្ថានទូតសហរដ្ឋអាមេរិកគ្រងចែកបានប្រកាសឬ poster និងពាក្យស្លោកចំនួនជាង 20,000 សន្លឹកដើម្បីបិទតាមទីសាធារណៈនិងអសតឋានមួយចំនួន72,000កន្លែងមណ្ឌលថែទាំសុខភាពនិងមន្ទីរពេទ្យបង្អែកដើម្បីតាក់ទាញការយកចិត្តទុកដាក់ពីមហាជនពិធីចាប់ផ្ដើមយុទ្ធនាការនេះគេបានធ្វើនៅឯស្ថានទូតសហរដ្ឋអាមេរិកនៅរាជធានីភ្នំពេញនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2012ពាក្យស្លោកសំខាន់ដែលគេបានយកមកប្រើប្រាស់ដើម្បីអប់រំប្រជាពលរដ្ឋនោះគឺមានន័យថាអសតខ្លែងខ្លាយអន្តរាយជីវិតអសតពេទ្យជីវិតរស់រាននិងមានពាក្យស្លោកសំខាន់សំខាន់មួយចំនួនទៀតរដ្ឋលេខាធិការរដ្ឋលេខាធិការក្រសួងសុខាភិបាលកម្ពុជាលោកជូយិនស៊ឹមបានមានប្រសាសន៍ប្រាប់អ្នកកសែតនៅឯស្ថានទូតសហរដ្ឋអាមេរិកនៅថ្ងៃទី27ខែកុម្ភៈថាពាក្យស្លោកនេះមានន័យងាយយល់សម្រាប់ប្រជាពលរដ្ឋខ្មែរនៅតាមជនបទអនុប្រធានស្ដីទីនៃបេសកកម្មស្ថានទូតសហរដ្ឋអាមេរិកនៅប្រទេសកម្ពុជាលោក David Richardson បានមានប្រសាសន៍ប្រាប់អ្នកកសែតថាសហរដ្ឋអាមេរិកបានតាំងចិត្តថាបន្តប្រយុទ្ធប្រឆាំងការប្រើប្រាស់អសតខ្លែងខ្លាយដែលធ្វើឲ្យខូចសុខភាពរបស់ប្រជាជនខ្មែរលោកបន្តថាសហរដ្ឋអាមេរិកបានចំណាយថវិកាជាច្រើនលានដុល្លារអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំដើម្បីលើកស្ទួយសុខភាពល្អដល់ប្រជាពលរដ្ឋខ្មែរដើម្បីចូលរួមការអភិវឌ្ឍសេដ្ឋកិច្ចប្រទេសកម្ពុជាយុទ្ធនាការនេះត្រូវបានផ្ដួចផ្ដើមគំនិតដោយរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោកស្រី Hillary Clinton សម្រាប់ប្រទេសនានា
នៅតាមទន្លេមេគង្គដូចជាប្រទេសកម្ពុជាវៀតណាមឡាវនិងថៃស្ថានទូតសហរដ្ឋអាមេរិកគ្រោងធ្វើយុទ្ធនាការនេះនៅឆ្នាំក្រោយៗទៀតដើម្បីកាត់បន្ថយការប្រើប្រាស់ឱសថคล้ายๆដល់កម្រិតសូន្យនៅប្រទេសកម្ពុជាឱសថคล้ายๆដែលប្រជាពលរដ្ឋបានទិញនិងប្រើប្រាស់ពីឱសថស្ថានដាក់លក់ដោយលួចលាក់កន្លងមកនោះមានដូចជាថ្នាំព្យាបាលជំងឺគ្រុនចាញ់ថ្នាំព្យាបាលជំងឺរបេងនិងឱសថคล้ายๆមួយចំនួនទៀតលោកជូយៀនសេមបានមានប្រសាសន៍ថាបច្ចុប្បន្នមានឱសថស្ថានស្របច្បាប់ចំនួន1553កន្លែងនៅទូទាំងប្រទេសកម្ពុជាកាលពី3ឆ្នាំកន្លងទៅនេះក្រសួងសុខាភិបាលបានកត់សម្គាល់ថាមានឱសថស្ថានខុសច្បាប់ជាច្រើនពាន់កន្លែងនៅប្រទេសកម្ពុជាប៉ុន្តែក្រសួងសុខាភិបាលបានចាត់វិធានការបិទស្ទើរអស់ហើយមកដល់ពេលនេះតាមសេចក្តីសម្រេចលេខ33របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទនេះគឺខ្ញុំបាទសូមបញ្ចប់នៅព័ត៌មានមកពីមាតតុប្រទេសកម្ពុជានៅត្រឹមនេះសិនហើយខ្ញុំបាទនៅមានព័ត៌មានដែលកើតឡើងនៅក្នុងសហរដ្ឋអាមេរិកយើងគឺនៅក្នុងរដ្ឋអូហាយ៉ូបាទហើយសូមជម្រាបថាកាលពីព្រឹកមិញនេះមានការបាញ់មួយនៅក្នុងសាលាហើយបណ្ដាលឲ្យមនុស្សកូនសិស្សម្នាក់ស្លាប់គឺអាយុ17ឆ្នាំហើយ4នាក់ទៀតបានរងរបួសធ្ងន់គឺនៅរដ្ឋអូហាយ៉ូព្រឹត្តិការណ៍នេះបានកើតឡើងកាលពីព្រឹកមិញបាទហើយនេះគឺជាព័ត៌មានសោកសៅមួយបាទហើយបន្ទាប់តទៅនេះគឺយើងមានដំណឹងមួយពីសហគមន៍យើងហើយក៏សូមដំណឹងនេះក៏ដូចជាសេចក្តីអញ្ជើញផងដែរដល់អស់លោកស្រីប្រិមិត្តទូរទស្សនិកជនដែលមានបំណងចង់ទៅចូលរួមនៅកម្មវិធី fundraising របស់គណៈបកសំរងស៊ីហើយកម្មវិធីនេះនឹងប្រព្រឹត្តទៅនៅថ្ងៃនៅខែ4ថ្ងៃទី7ឆ្នាំ2012នេះនៅភោជនីយដ្ឋានសានីដាហើយតម្លៃសម្បត់ចូលគឺ$25ហើយសូមបញ្ជាក់សារជាថ្មីម្ដងទៀតគឺគណៈបកសំរងស៊ីប្រចាំរដ្ឋ Massachusetts គឺនៅក្នុង Lowville នេះម្ដងបាននឹងក៏នឹងធ្វើនឹងប្ររពធ្វើនៅកម្មវិធី fundraising មួយនៅថ្ងៃទី7ខែមេសាគឺខែ4ឆ្នាំ2012តម្លៃសម្បត់$25ហើយទីកន្លែងគឺនៅសានីដាបាទហើយបន្ទាប់តទៅនេះក៏ខ្ញុំសូមអរគុណដល់អស់លោកស្រីប្រិមិត្តដែលបានតាមដាននៅកម្មវិធីទូរទស្សន៍សម្លេងខ្មែរអមេរិកកាំងរបស់យើងហើយតទៅនេះដោយខ្ញុំបានសន្យាកាលពីសប្តាហ៍មុនហើយថាយើងនឹងនាំមកនៅកម្មវិធីប្រវត្តិសាស្ត្រខ្មែរចំនួនយ៉ាងហោច10នាទី10ទៅ15នាទីហើយខ្ញុំបានពួកទូរទស្សន៍សម្លេងខ្មែរអមេរិកកាំងបាននាំនៅខ្សែទី2អំពីកម្មវិធីទូរទស្សន៍ប្រវត្តិសាស្ត្រខ្មែរហើយខ្ញុំក៏សូមកែតម្រូវផងដែរអំពីសប្តាហ៍ពីសប្តាហ៍កន្លងទៅដែលខ្ញុំបាននិយាយថាអ្នកនិពន្ធសៀវភៅសត្រូវបងប្អូនឯងគឺ Brother Enemy ហ្នឹងគឺជាជនជាតិអាមេរិកាំងតាមពិតអ្នកនិពន្ធណាយ៉ាន់ចន្ទាគឺជាជនជាតិឥណ្ឌាគាត់កើតនៅឆ្នាំ1966នៅប្រទេសឥណ្ឌាបាទហើយគាត់មានគាត់បានសិក្សាអំពីប្រវត្តិសាស្ត្រជាច្រើនជាពិសេសតាក់ទងដល់ប្រទេសកម្ពុជាគឺនៅអាស៊ីអាគ្នេយ៍យើងតែម្ដងបាទហើយគាត់បានទៅធ្វើការនៅក្នុងតំបន់ឥណ្ឌូចិនគឺប្រទេសកម្ពុជាវៀតណាមអីផងដែរបាទបាទបន្តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីប្រិយមិត្តតាមដាននៅកំរងប្រវត្តិសាស្ត្រភាគទី2ដោយតទៅបាទហើយខ្ញុំសូមក្នុងខែមករាឆ្នាំ1975មុខដង្កាប់របស់កងទ័ពខ្មែរក្រហមបានរួមរិទ្ធមកលើរដ្ឋធានីភ្នំពេញជាថ្មីសំឡេងផ្ទុះនៃគ្រាប់រកែកបានធ្វើឲ្យទីក្រុងមួយដែលណែនណាន់ទៅដោយជនភៀសខ្លួនពីសង្គ្រាមជិត2លាននាក់ភ័យរន្ធត់ញាប់ញ័រលែងធ្វើអ្វីកើតខ្មែរក្រហមបានរាំងស្ទប់ផ្លូវជាតិសំខាន់ៗដែលបែកចេញពីទីក្រុងទាំងអស់ហើយទន្លេមេគង្គបានក្លាយទៅជាផ្លូវតាក់ទងតែមួយគត់ជាមួយពិភពខាងក្រៅការសាកល្បងទាំងអស់សង្ឃឹមរបស់អាមេរិកកាំងដើម្បីបង្កើតសត្វស្ពានអាកាសមួយសម្រាប់ដឹកស្បៀងនិងប្រេងឥន្ធនៈមកឲ្យរបបលន់នល់មិនបានសម្រេចដោយការគ្រោងគិតឡើយក្រោយពេលដែលអាកាសយានដ្ឋានពោធិ៍ចិនតុងទទួលរងគ្រាប់កាំភ្លើងធំរបស់ប្រជាមិត្ត
ដែលធ្លាក់ស្រោចដោយទឹកភ្លៀងប្រធានាធិបតីលន់ណុលដែលប្រស្រយុទ្ធស្រយ៉ង់ចិត្តបានចាកចេញពីប្រទេសនៅថ្ងៃទី1ខែមេសាឆ្នាំ1975ហើយបុគ្គលិកនៃស្ថានទូតអាមេរិកកាំងក៏បានចេញបន្តជាក្រោយគឺនៅថ្ងៃទី12ខែមេសាឆ្នាំ1975ថ្ងៃទី17ខែមេសាឆ្នាំ1975ខ្មែរក្រហមបានសម្រុកចូលមកដល់រដ្ឋធានីអាវុធភ្ជង់ទៅមុខដោយបណ្ដេញប្រជាជនទាំងអស់ចេញពីទីក្រុង2សប្ដាហ៍ក្រោយមកជនបរទេសដែលរត់ទៅជ្រកកោននៅស្ថានទូតបារាំងបានឡើងជិះប្រជុំគ្នាលើរថយន្តកាំញុងជាច្រើនគ្រឿងហើយចាក់ចេញឆ្ពោះទៅប្រទេសថៃមួយរំពេចនោះលែងមានប្រទេសកម្ពុជាទៀតហើយដោយចំណុចមួយដែលឃើញកាន់តែតូចទៅនៅឯជើងមេឃទីបំផុតក៏រលាយបាត់សូន្យសង្គ្រាមឥណ្ឌូចិនលើកទី2ស្ទើរតែមិនទាន់ចប់ស្រួលបួលផងសង្គ្រាមទី3ក៏ប្រុងនឹងកើតមានក្នុងពេលឆាប់ឆាប់ដែរម្ដងនេះគឺសង្គ្រាមរវាងបងប្អូននិងបងប្អូនរវាងសមមិត្តនិងសមមិត្តសត្រូវជាចក្រពត្តិទើបនឹងចេញផុតពីឆាកចាប់ពីពេលនេះទៅការប្រកួតគ្នាការមិនពុកចិត្តគ្នាដែលមានរាប់សតវត្សរ៍មកហើយនោះបានលេចឡើងជាថ្មីផលប្រយោជន៍ជាតិបានคล้ายទៅជាអាវុធមួយក្រវីឡើងប្រឆាំងនឹងសមមិត្តថ្មីថ្មីនេះម្ដងទៀតប៉ុន្តែចំនួនដែលរំពាត់ដោយរឿងសម្ងាត់ដែលផាត់ពណ៌លៀមម្សៅដោយវូហាសាសាមគ្គីភាពបដិវត្តនៅពុំទាន់ចេញជាស្ដែងនៅឡើយការដួលរលំនៃទីក្រុងព្រៃនគរនិងក្រុងភ្នំពេញបានត្រូវបន្តដោយការប្រយុទ្ធស៊ីសាច់ហត់ឈាមរវាងក្រុមអ្នកឈ្នះដើម្បីដណ្ដើមការត្រួតត្រាប្រជុំកោះនានានៅឈូងសមុទ្រថៃទៀតប៉ុលពតមេដឹកនាំខ្មែរក្រហមដែលបានដឹងមុនពីការប្រឈមមុខមួយជាមួយវៀតណាមជាសត្រូវស៊ូពូនោះបានដាក់ចេញជាបន្ទាន់នៅកម្មវិធីធ្វើដំណើរទាំងបង្ខំមួយឆ្ពោះទៅកាន់លទ្ធិសង្គមនិយមដោយឆាប់រហ័សក្នុងទិសដៅធ្វើឲ្យប្រទេសកម្ពុជារឹតតែរឿងមមឡើងការកំចាត់ដ៏ឃោឃៅទៅលើអ្នកប្រឆាំងដែលសង្ស័យថាជាអ្នកមានសាមញ្ញចិត្តជិតស្និទ្ធនឹងវៀតណាមបានឲ្យសញ្ញាជាមុនពីការវាយលុកដោយត្រង់ត្រង់ទៅលើភូមិនានារបស់វៀតណាមនៅតាមព្រំដែនសម្រាប់ខ្មែរក្រហមយល់ថានេះគឺជាកិច្ចការពីមួយត្រឹមត្រូវតាមច្បាប់ជាសង្គ្រាមមួយសម្រាប់បង្ការជាមុនទល់នឹងសត្រូវប្រវត្តិសាស្ត្រមួយដែលប្រព្រឹត្តអ្វីៗសម្ដៅតែលៀបត្របាក់កម្ពុជាប៉ុណ្ណោះប៉ុន្តែសម្រាប់វៀតណាមក៏ដូចគ្នាដែរភាពជាសត្រូវរបស់កម្ពុជាដែលលើកទឹកចិត្តដោយប្រទេសចិនបានធ្វើឲ្យនឹកឃើញអនុស្សាវរីយ៍អាក្រក់ឡើងវិញហេតុអ្វីបានជាវៀតណាមមើលពុំឃើញការប៉ុនប៉ងមួយនៃសត្រូវតាំងពីដើមរៀងមកគឺប្រទេសចិនដែលចង់យកប្រទេសរបស់ខ្លួនដាក់ជាចំណុះក្នុងការប្រយុទ្ធតស៊ូជាច្រើនលើករបស់ខ្លួនប្រឆាំងនឹងអាណាចក្រកណ្ដាលគឺប្រទេសចិនក្នុងថេរវេលា1000ឆ្នាំកន្លងមកប្រទេសវៀតណាមហាក់ដូចជាត្រៀមខ្លួនការពារមុនរួចជាស្រេចចំពោះការគំរាមកំហែងណាមួយហើយចាំវាយបកទៅវិញជាដរាបអ្វីៗបានដល់ទីបំផុតនៅចុងឆ្នាំ1977ចំនួនបានត្រូវលាតត្រដាងឲ្យពិភពលោកដឹងឮនៅថ្ងៃទី1ខែមករាឆ្នាំ1978វិទ្យុភ្នំពេញបានផ្សព្វផ្សាយជាសាធារណៈថាប្រទេសកម្ពុជាជាអ្នករងគ្រោះពីការឈ្លានពានរបស់វៀតណាមក្នុងរយៈពេល5ខែដែលមានជាបន្តបន្ទាប់ការជ្រួលច្របល់បានរីលដាលទៅដល់ភាគខាងជើងទៀតការចាក់ចេញទាំងវងនៃអនិកជនចិនពីប្រទេសវៀតណាមបានផ្ដល់ឲ្យក្រុងប៉េកាំងនៅឱកាសលើកឡើងនិងបរិហារពីការធ្វើទុកបុកម្នេញជនជាតិចិនដោយក្រុងហាណូយនិងពីមហិច្ឆតាត្រួតត្រារបស់វៀតណាមនៅឥណ្ឌូចិនការពង្រឹងសម្ព័ន្ធភាពរឹតតែជិតស្និទ្ធឡើងរវាងសូវៀតនិងវៀតណាមបានធ្វើឲ្យរឿងរ៉ាវជាប្រវត្តិសាស្ត្រនៃការគំរាមកំហែងដ៏ឃោរឃៅដែលគ្មានលក្ខណៈប្រកបប្រជាកម្រើកឡើងវិញលើរណសិរ្ស2គឺនៅភាគខាងជើងនិងភាគខាងត្បូងតាំងពីរដូវក្តៅឆ្នាំ1978ប្រទេសចិនបានគ្រោងរៀបចំដាក់ទណ្ឌកម្មវៀតណាមជាស្រេច
ចំពោះការរមើលគុណរបស់ខ្លួនដែលធ្លាប់ទៅបានទទួលអធិប្រយោជន៍ពីការជួយឧបត្ថម្ភរបស់ចិនអស់រយៈពេល30ឆ្នាំមកហើយនៅឆ្នាំ1949មិនទាន់ពីការដួលរំលំសម្ព័ន្ធមិត្តខ្មែរក្រហមរបស់ខ្លួនដោយការចូលលុកលុយរបស់វៀតណាមប្រទេសចិនអាចរក្សាទុកនូវការដាក់ទណ្ឌកម្មមួយដែលខ្លួនបានសន្យារួចមកហើយជានិច្ច ចាប់ពីពេលនេះទៅចំនួនរបស់ឥណ្ឌូចិនបានប្រែក្លាយទៅជារឿងដែលមានជាប់ទាក់ទងនឹងការប្រកួតប្រជែងគ្នាមិនអាចស្រាយបានរវាងសូវៀតអាមេរិកនិងការប្រែប្រួលដែលកើតឡើងដោយចៃដន្យគឺសម្ព័ន្ធភាពរវាងចិននិងអាមេរិកដែលពេលនោះកំពុងមានការរីកលូតលាស់យ៉ាងខ្លាំងផ្ទុយពីកម្ពុជាប្រជាធិបតេយ្យក្រោមការគ្រប់គ្រងរបស់ខ្មែរក្រហមដែលបិទព្រំដែនរបស់ខ្លួនយ៉ាងជិតស្លុង នឹងពឹងផ្អែកទៅលើប្រទេសចិននោះចាប់ពីឆ្នាំ1975តើក្រុងហាណូយបានខំប្រឹងពង្រីកនយោបាយការបរទេសឯករាជ្យមួយដោយផ្អែកលើមូលដ្ឋាននៃការធ្វើឲ្យមានទំនាក់ទំនងស្មើភាពគ្នាជាមួយមហាអំណាចផុនលេតទាំងពីរក្នុងអំឡុងរដូវក្តៅឆ្នាំ1949រយចិត្តសប្រាំពីរប្រទេសវៀតណាមហៀបនឹងបានសម្រេចធ្វើឲ្យមានទំនាក់ទំនងផ្នែកការទូតជាមួយសហរដ្ឋអាមេរិកទៅហើយ ប៉ុន្តែការជជែករបស់ខ្លួនដោយតម្រូវឲ្យអាមេរិកដល់ជំនួយសម្រាប់ការស្ដារប្រទេសឡើងវិញបានធ្វើឲ្យគម្រោងការនោះរលាយខ្សោយមួយឆ្នាំក្រោយមកនៅពេលដែលជម្លោះមិនទាន់ចេញមុខរបស់ខ្លួនជាមួយប្រទេសកម្ពុជានិងចិនភាពនឹងคลายទៅជាសង្គ្រាមចេញមុខមួយនិងនៅពេលដែលការខិតចូលជិតគ្នាជាមួយក្រុងវ៉ាស៊ីនតោនคลายទៅជាភាពចាំបាច់ខានមិនបាននោះប្រទេសវៀតណាមត្រូវតែលះបង់លក្ខខណ្ឌជាអាទិភាពនេះសិន ប៉ុន្តែក្នុងចន្លោះពេលនោះលក្ខណៈពិសេសផ្នែកការទូតបានប្រែក្រឡាស់អស់ដោយមិនឲ្យវៀតណាមដឹងខ្លួនក្រុមប៉េកាំងបានប្រកាសយកការសម្រេចចិត្តដល់មេរៀនមួយចំពោះប្រទេសជិតខាងនៅភាគខាងត្បូងព្រំដែនខ្លួនរួចជាស្រេចមុននឹងលោតចូលទៅក្នុងការ